បាទសួស្តីបងប្អូនហើយថ្ងៃនេះខ្ញុំនឹងមានការចែករំលែកអំពីក្បួនប្រតិទិនអមតិសង្គមអនុលោមអនុលោមបនុលោមមិនអនុលោមបនុលោមចឹងបងប្អូនចាំលើមួយដែរthank you.
អញ្ចឹងបងប្អូនបានជ្រាបហើយបងប្អូនណាបាទថ្ងៃនេះព្រៀងផងបងប្អូនអញ្ចឹងខ្ញុំក៏សេរឿងឡើយចុះក្រោមបងប្អូនសុភ័យតហ្នឹងហើយបាទឡើយខ្ញុំក៏សេត្រង់ជឿនេះបងប្អូនណាបាទឡោម
ហើយយំអត់បាក់នឹងឡើងនេះនេះអានឡើងអត់អានឡើងគឺអត់មានលេខនេះអត់មានលេខលេខអត់មានលេខអត់មានលេខអត់មានលេខនឹងហើយបាយសាច់អត់ដែរសាច់អត់ដែរចាំចាំចាំប៉ាន់ក៏អត់ដែរនេះជាអីនេះអឡងអឡងនេះសាំសាំសាក់សាក់សាំយើង3ពីនេះមកអាឡងអញ្ចឹងមកយើងនេះទៅប្រកាដូចគេរបាយអស់អញ្ចឹងទៅឲ្យនៅក្នុងទៅទៅខាងអញ្ចឹងទៅថានេះមកអឡងអរគុណបងប្អូនសុខមកចឹងបងប្អូនអាចយល់ហើយនឹងការអនុឡោមបឡោមហ្នឹងគឺងាយស្រួលទេបាទកាលណាតើអត់អត់មាននេះបងប្អូនហ្នឹងហើយឥឡូវចាំខ្ញុំមកធ្វើវីដេអូដើម្បីឲ្យបញ្ជាក់បងប្អូនទៀតដើម្បីឲ្យបងប្អូនបានយល់អំពីអនុឡោមបឡោមអញ្ចឹងកាលណាយើងរៀនដល់លពេងច្បាស់បានប្រកែប្រកែបងប្អូនណារៀនទៅមានខ្យល់អត់ខ្យល់អញ្ចឹងណាអញ្ចឹងបើវាស្ទុះបើសិនតែយើងរៀនអត់ដឹងទេបងប្អូនអត់ប្រកែទេណាព្រះពុទ្ធគុណជម្រាបប្រាប់បងប្អូនអញ្ចឹងយើងខ្ញុំនឹងធ្វើវីដេអូដើម្បីចែករំលែកបងប្អូនអាយច្បាស់ណាបងប្អូនអរគុណច្រើនបងប្អូនហ្នឹងហើយបើសិនអាអត់អនុឡោមបអនុឡោមបងប្អូនហ្នឹងហើយបានន័យថាបំបែកណាបានន័យបំបែកពុទ្ធគុណហ្នឹងទៅជាពុទ្ធនិមិត្តទៅជាលោតជើងសេះអីបើសិនលោតជើងសេះនៅមានមេយើងអឺនៅទេពិសោជាដើមអាហ្នឹងបានន័យថានៅតែអនុឡោមនៅតែប្រើសំបាទប្រើសំសัตว์ប៉ាន់អញ្ចឹងតែបើសិនណាបាត់អស់ហើយបើសិនណាបាត់អស់ហើយគឺយើងចេញទៅជាស័កបាទទៅជាស័កទៅជាស័កទៅជាស័កទៅជាទំបាទទំបងប្អូនបាទទំសត្វហ្នឹងក៏ត្រូវជាស័កដែរហ្នឹងគេបំបែកបាទមេពុទ្ធគុណបំបែកអញ្ចឹងក៏នៅជម្រាបបងប្អូនឲ្យដឹងថាអនុឡោមបអឡោមហ្នឹងគឺយើងឯតិបិសោភគវាអរហង្គសម្មាសម្ពុទ្ធហ្នឹងគឺអនុឡោមហើយបអនុឡោមហើយគេសូត្រទូទៅសម្មាសម្ពុទ្ធហ្នឹងណាតែបើសិនណាអនុឡោមមិនអនុឡោមបងប្អូនបាននិយាយថានៅក្នុងហ្នឹងនៅស័កបាទអានោះបបែកចេញបបែកចេញចូលទៅជាតរាងមួយទៀតណាបាទហ្នឹងទៅជាស័កហើយបងប្អូនហ្នឹងហើយបើសិនណាថានៅក្នុងឯតិបិសោហ្នឹងគឺអនុឡោមហ្នឹងបាននិយាយថាដូចខ្ញុំជម្រាបពីមុនចឹងនៅតែសម្មាសម្ពុទ្ធសត្វអញ្ចឹងទៅបងប្អូនណាពុរិបាទអញ្ចឹងទៅអពុរិបាទពុរិអញ្ចឹងទៅរយៈថេសត្ថាអញ្ចឹងរយៈថេសត្ថាសត្ថាហ្នឹងណាបាទអាហ្នឹងនៅអនុឡោមបអឡោមឯដល់ទៅរយៈថេសត្ថា
ចឹងមានន័យថាបើសិនណាអរិយធិសដ្ឋាហ្នឹងគឺអនុមិនអនុឡោមបងប្អូនណាបាទមិនអនុឡោមទេហ្នឹងបានន័យថាគេថារតនមិលានហ្នឹងមិនបែកចេញជាមេផ្សេងផ្សេងចឹងទៅបាទបាទអាហ្នឹងគេហៅមិនអនុឡោមទេបងប្អូនហ្នឹងហើយអញ្ចឹងគាត់នឹងជ្រាបថាបើសិនណាចង់រៀនឲ្យប្រកែយើងត្រូវថាដឹងថាមួយណាដែលអនុឡោមបអនុឡោមមិនអនុឡោមមិនបអនុឡោមអញ្ចឹងបើសិនណាអាចយល់ទាំងពីរនឹងបានហើយបាទន័យថារៀនទៅវាស្ទុះបាទស្ទុះណាដោយអិច្ចតណាំងអញ្ចឹងបងប្អូនណាអិច្ចតណាំងអញ្ចឹងអិច្ចតណាំងបើសិនគេបំបែកមកគឺយើងបាត់ហើយវាមានអិច្ចតណាំងមួយគឺអិច្ចតណាំងនោះនៅសំឡើយទេអិច្ចតណាំងមួយទៀតនៅសៈបាទនៅសៈអិច្ចតណាំងយើងអនុឡោមនោះគឺត្រូវតែសំហើយអញ្ចឹងក៏ណឲ្យជ្រាបបាទបងប្អូនមិនយល់អាចខមមិនទៀតបានខ្ញុំនឹងបកស្រាយចែកជូនបងប្អូនទៅតាមខមមិនបាទឬក៏អាចឆាតមកបានបងប្អូនណាបាទឆាតមកបានបាទឆាតមកគឺគ្រូសូតអាតៈបាទអង់គ្លេសណាបងប្អូនហ្នឹងអរគុណច្រើន